នេះបន្តតើនេះពីខាតបន្ទាយមានជ័យវិញក្រុមការងារគាត់ថាគាត់ទៅធ្វើរឿងនឹងឆ្ងាយណាស់អបជាពរដ្ឋក្រៅពីតារបរធ្វើស្រែចម្ការគាត់មានមុខរបររបស់គាត់ផ្សេងដើម្បីធ្វើអាជីវភាពរបស់គាត់ហ្នឹងប្រសើរឡើងហើយដល់ឡាយលោកប៊ុនចន្ទថនហើយមកនៅខេត្តបន្ទាយមានជ័យនៅពេលដែលគាត់ចោះទៅយកព័ត៌មាននេះអឺឃើញថាការបង្កប់មុខរបរនេះយើងកាក់កបដែរគាត់ថាដូចយើងចង់ចាប់អារម្មណ៍មិនថាខ្ញុំក៏សួរគាត់ដែរថាម៉េចចង់ឈប់ពី CNC ទៅបែបកាសណៅក៏ពុកតែគិតគូចា៎អឺការបែបកាសណៅលក់បបបងអូនវិជ្ជាប្រវត្តិហ្នឹងមានតម្លៃគួរសមដែរបន្ទាប់ពីគាត់ធ្វើស្រែចម្ការអីហើយហ្នឹងគឺគាត់ចាប់របរនេះដូចជាគ្រួសារចាដូចជាបងប្រុសឈ្មោះនៅក្នុងក្រុមគ្រួសាររបស់គាត់ហ្នឹងរួមរស់នៅក្នុងភូមិសេះឃុំប្រណិតព្រះស្រុកប្រណិតព្រះខេត្តបន្ទាយមានជ័យគាត់បានដឹងថាគ្រួសារគាត់នឹងជាធម្មតាក្រៅតែពីការធ្វើស្រែចម្ការហើយរួចដៃគឺថាដើរបេះបន្លែផ្សេងផ្សេងជាបន្តប្រសំចាតាលពីដៃគាត់បានផលវិញអត់ទៅហើយលពីដៃហើយមកដៃផ្ទៃឆ្អែតទៅធ្វើការចាធ្វើការទៅស៊ីអញ្ចឹងទៅបានផ្ទៃឆ្អែតតែលួចគេទៅផ្លន់គេហ្នឹងគេវាយបំចឹងនេះគុកចាអញ្ចឹងខាងក្រុមគូសាររបស់គាត់នេះគឺគាត់ទៅរើស៊ីខាងនេះហើយទៅសារគាត់ដែរគាត់នឹកឃើញហ្នឹងអឺលោកបានតម្លៃគូសាររបស់តារាឃើញថាគាត់ថារដូវកាលនេះគូសារគាត់ដាក់បេះការស្នោនឹងលក់បានតម្លៃគឺថា1គីឡូក្រាមនឹងលក់បានតម្លៃ4000រៀល1គីឡូលើនិយាយដុល្លារចឹងកាត់ទៅ1ដុល្លារចាំ1គីឡូ1ដុល្លារហើយការស្នោនេះគ្នាគាត់ជាសមាជិកគ្រួសារគាត់4នាក់គាត់ដាក់បេះណាអញ្ចឹងហើយមួយវិញទៀតការស្នើនេះគឺថារដូវកាលមានតែរដូវវស្សាអាចតែមួយខែពីរខែអស់មិនមែនមានរហូតទេអញ្ចឹងរដូវកាលនេះគឺគាត់ដាក់បេះហើយគ្នាគាត់4នាក់ក្នុងមួយថ្ងៃថ្ងៃហ្នឹងអាចបេះបានពី60ទៅ100គីឡូអញ្ចឹងមួយថ្ងៃបាន100ដុល្លារអញ្ចឹងហើយបានលោកហ្នឹងហើយមួយថ្ងៃបាន100ដុល្លារតែមកលោកមិនចង់ផងគាត់ថាចង់ទៅអូសៀនហ្នឹងហើយពងមកថាដែរគាត់ថាយីរកបានគួសាំទៅ100ដុល្លារធម្មតាតែគឺគាត់មានអ្នកដែរណាគាត់ចំណាយចៃមាន25ដែរលើអីយុទ្ធមកដាក់អត់មួយថ្ងៃ10គួរទៅសារគាត់ដែរគាត់ដឹកឃើញរបរនេះហើយគាត់រកប្រាក់ចំណូលអាចគ្រប់គ្រងគ្រួសារគាត់បានច្រើនគួសាំ